ដូចជាសត្វពស់ហើយនិងសត្វស្កាដែលឆ្លោះគ្នាអញ្ចឹងជួបពេលណាឆ្លោះគ្នាពេលហ្នឹងមិនដែលថាឃើញត្រូវគ្នាយ៉ាងម៉េចសត្វស្កាហើយនិងពស់នេះមិនដឹងថាគុំគួនគ្នាយ៉ាងដូចម្ដេចចងស្រាក់ចាក់ឫសចាក់គល់រាប់ជាតិរាប់កំណើតឲ្យតែជួបគ្នាគឺខំសប្បាយនឹងគ្នាហើយអាសូរតថាចំណីនឹងដូចគ្នាទៅចំណីវាអត់ដូចគ្នាទៅទៀតស្កាទៅស៊ីស្រូវស៊ីគល់ឈើស៊ីមែកឈើផ្លែឈើសោះហើយពស់នឹងទៅស៊ីសត្វស៊ីដង្កូវស៊ីកង្កែបស៊ីអីស៊ីអារបស់ស៊ីនឹងវាខុសគ្នាសោះហេតុអីបានទៅឆ្លោះគ្នាឃើញគ្នាមិនបាននឹងអត់យល់រឿងសត្វស្កានិងសត្វពស់យើងគិតទៅស្កាមិនមែនទៅស៊ីសាច់ដូចពស់ទេស្កាក៏មិនមែនទៅស៊ីកង្កែបទៅស៊ីដង្កូវស៊ីសត្វនេះសត្វនោះតូចល្អិតនោះទេវាទៅស៊ីស្រូវទៅស៊ីគល់ឈើទៅស៊ីផ្លែឈើទៅតាតែហេតុមិនវាឃើញគ្នាអត់បានឆ្លោះគ្នាបើថាមនុស្សទៅថាមុខរបរដូចគ្នាប្រកួតប្រជែងគ្នាណាហូតដល់ប្រកួតប្រជែងគ្នាហើយវាមានកម្មពៀបៀតបៀនគ្នាទៅវិញទៅមកកាច់កងគ្នាចុះឡើងចុះឡើងតែនេះពស់ហើយនឹងស្កាហើយវាចំណីវាខុសគ្នាសោះវាទៅជារឿងមិនត្រូវគ្នាទៅវិញនេះសិតតែជាកម្មពៀដែលធ្លាប់មានវិបត្តិជាមួយគ្នាទៅវិញទៅមកយូរវែងណាស់មកហើយបាទខំធ្វើវីដេអូតតងជាមួយនឹងកម្ពីវរៈដល់ខ្ញុំធ្វើអស់ប្រហែលម៉ោងខ្ញុំធ្វើអស់ឡើង4ម៉ោងទាំងការលើកឡើងអំពីមូលហេតុដែលនាំឲ្យមានពីវរៈធ្វើ4ម៉ោងជាងតែបើជាវីដេអូនេះអត់សូវមានអ្នកមើលចំនួនអ្នកមើលតិចតួចមែនទែនខ្ញុំគិតថាប្រហែលជាអត់ទាន់មានអត្ថប្រយោជន៍ចំពោះបងប្អូនទាំងអស់គ្នាពេលខ្លះអ្វីដែលយើងខំចំណាយយើងចំណាយច្រើនម៉ោងព្យាយាមធ្វើព្យាយាមសិក្សា សង្ឃឹមយើងសង្ឃឹមថានឹងបាន value ច្រើនតែលទ្ធផលបាន100អ្នកជាងដែរខ្ញុំគិតថាវាមិនតូចចិត្តទេគ្រាន់តែវីដេអូខ្លះវាផ្ដល់អត្ថប្រយោជន៍ឲ្យអ្នកទស្សនាវីដេអូខ្លះធ្វើឲ្យអ្នកទស្សនាមិនចំណង់ចំណូលចិត្តក្នុងការទស្សនាទេបើនិយាយអំពីបេះដូងសម្រាប់អ្នកធ្វើតែម្ដងគឺចង់ឲ្យវីដេអូរបស់យើងឬក៏ content របស់យើងនិរន្តរភាពទៅនឹងផ្ដល់ប្រយោជន៍ដល់អ្នកទស្សនាបេះដូងរបស់ creator គ្រប់រូបគឺចង់បញ្ចេញនៅសមត្ថភាពរបស់ខ្លួនឯងទៅអ្នកទស្សនាដើម្បីឲ្យមានប្រយោជន៍នៅក្នុងវីដេអូហ្នឹងប៉ុន្តែបើវីដេអូណាដែលអត់មានប្រយោជន៍អត់ស្ូវមានអ្នកទស្សនាអញ្ចឹងទៅមួយវិញទៀតអាចថាមកពីដាក់ thumbnail មុខរបស់ខ្ញុំបាទខ្ញុំអត់ស្ូវមានអ្នកចំណូលចិត្តចង់ចូលមើលអត់ស្ូវតាក់ទាញក៏ថាបានដែរអូខ្ញុំដាក់ thumbnail របស់រូបរបស់ខ្ញុំនឹងទោះបីជាយ៉ាងដូចម្ដេចក៏យើងនៅតែព្យាយាមក្នុងការធ្វើវាដែរទោះបីជាយើងបានលទ្ធផលប៉ុណ្ណាក៏យើងត្រូវតែធ្វើដើម្បីចែករំលែកទៅបងប្អូនទាំងអស់គ្នាយើងទំលាប់ធ្វើអញ្ចឹងហើយខ្ញុំគិតថាវីដេអូរបស់ខ្ញុំថតទៅដូចអត់សូវ focus មកយើងនេះពីវរៈខ្លះវាអត់កើតចេញរឿងអីដែលធំដុំទេវាកើតចេញអំពីការចំណែននន្ទាតែប៉ុណ្ណឹងឯងអញ្ចឹងឯងបានព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គមិនឲ្យយើងមានការចំណែននន្ទា
ពីគ្នាទៅវិញទៅមកឯងពេលខ្លះអត់ច្នៃទេពេលខ្លះអំនួតពេលខ្លះអំនួតខ្លាំងពេកវាធ្វើឲ្យយើងមានពៀរវេរាពីព្រោះនៅក្នុងលោកនេះគ្មានមនុស្សណាដែលចូលចិត្តអំនួតទេប៉ុន្តែមនុស្សមិនតិចណាស់ទេដែលចាញ់បោកទៅលើអំនួតរបស់អ្នកដតីវាផ្ទុយគ្នាមនុស្សនៅក្នុងលោកនេះគ្មានអ្នកណាម្នាក់ចូលចិត្តអំនួតទេប៉ុន្តែមនុស្សមិនតិចណាស់ទេដែលចាញ់បោកនៅពាក្យអំនួតរបស់អ្នកដតីវាចឹងមកពីកំហុសមកពីគេឬក៏កំហុសមកពីយើងអួតថាមាននេះមាននោះអួតថាឲ្យនេះឲ្យនោះយើងជឿស្លងទៅលើអ្វីដែលគេកំពុងតែនិយាយហ៊ានលះបង់ទៅយើងនឹងបាត់បង់ទ្រព្យសម្បត្តិបាត់បង់គេឈ្មោះបាត់បង់អ្វីៗគ្រប់យ៉ាងដែលយើងមានហើយនៅពេលដែលយើងបាត់បង់នៅអ្វីៗគ្រប់យ៉ាងដែលយើងមានយើងមានសេចក្តីសោកស្ដាយហើយមានសេចក្តីស្ដាយក្រោយទៅទៀតហើយយើងមិនគួរណាទៅចាញ់បោកជាមួយនឹងមនុស្សដែលពោលពាក្យសន្យាពាក្យមិនពិតលក្ខនឹងលក្ខជាដើមវាទៅជារឿងមួយដែលយើងធ្វើកម្មមួយចងពៀជាមួយនឹងបុគ្គលនឹងមួយរហូតដល់ទៅវាយដំច្រំធាក់រហូតដល់ខឹងខ្លាំងរហូតដល់សម្លាប់ទៅទៀតនេះអំនួតពាក្យអំនួតកើតចេញមកអំពីពាក្យអំនួតនេះយើងអត់តន់និយាយអំពីភាពច្នៃឈ្នានេះផងយើងនិយាយអំពីថាពាក្យអំនួតពីអ្នកដតីយើងធ្វើឲ្យយើងຕົកចិត្តរហូតដល់យើងខាត់បងនៅទ្រព្យសម្បត្តិខាត់បងនៅវត្ថុឬក៏ខាត់បងនៅធនធានរបស់យើងរហូតដល់យើងធ្វើកម្មពីមួយចុះអ្នកទាំងអស់គ្នាសួរថឹងចុះបើគេបោកប្រាស់ខ្ញុំអត់កម្មពីនេះហើយខ្ញុំទៅធ្វើបាបគេវិញមិនបានតែខ្ញុំទៅកម្មពីវិញនេះវាជាក់ស្ដែងអញ្ចឹងវាអត់មានមូលហេតុអីទេគឺមូលហេតុដែលយើងទៅធ្វើពីព្រោះព្រះអង្គសម្ដែងថាពីរងាប់ដោយការមិនចងពីបើយើងចងអានឹងទៅទៀតហ៎ប៉ុន្តែបើយើងមិនចង់អានឹងបានរំងាប់បានរឿងវាប៉ុណ្ណឹងអញ្ចឹងបានថាដើម្បីទប់ស្កាត់កុំឲ្យវាមានពៀនឹងទៅមុខទៀតទីមួយយើងព្យាយាមកាត់នៅអាទង្វើដែលធ្វើឲ្យខុសឆ្គាំឆ្គងដូចជាពាក្យអំនួតពាក្យអំនួតលក្ខនឹងលក្ខជាដើមដូចជាចំណែននិន្ទាឈ្នានេះកັບសម្លាប់យើងវាចាក់ទាំងអស់ហ្នឹងទៅយើងអត់មានពៀវរាទៅមុខទៀតទេអស់ហើយអត់មានអីត្រូវពិបាកទេរងាប់ទៅអ្នកណារកបានយើងរកបានគិតតាមបានហើយព្យាយាមធ្វើសេចក្តីល្អខ្នះខ្នាយរកនោះបានប៉ុន្មានមានប៉ុន្មានបរិភោគប៉ុណ្ណឹងមិនតកេងមិនប្រវាញ់ជាមួយនឹងទ្រព្យសម្បត្តិរបស់គេធ្វើសេចក្តីល្អឲ្យបានច្រើននឹងយើងទទួលបានសេចក្តីសុខហើយពីព្រោះសេចក្តីសុខយើងចេះតែចង់បានសេចក្តីសុខតែ
យើងវាធ្វើផ្ទុយជាមួយនឹងអាទង្វើមួយដែលត្រូវបានផ្ដល់សេចក្តីសុខនឹងឲ្យយើងចង់បានសុខទៅធ្វើអំពើអាក្រក់ដើម្បីបានសុខវាធ្វើមិនដូចនឹងបានវាអត់បានសុខណាតោះតើធ្វើសេចក្តីល្អទៅបានសុខវិញព្រោះអ្នកប្រាជ្ញទាំងឡាយបានលើកឡើងថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់តែដល់ពេលផលល្អបានមកគឺសេចក្តីសុខផលអាក្រក់បានមកគឺសេចក្តីទុក្ខតែយើងណាស់តែធ្វើផ្ទុយទៅវិញចង់បានសុខអ្នកខ្លះទៅលួចអស់មិនសុខបាយទៅលួចយកទ្រព្យសម្បត្តិគេដើម្បីមកចាយវាយដើម្បីឲ្យបានសុខធ្វើមិនដូចនឹងសុខជាប់គុកជាប់ច្បាប់ត្រូវច្បាប់រដ្ឋចាប់អូសទាញធ្វើបាបពិន័យលក្ខនឹងលក្ខជាដើមខាតទាំងពេលវេលាហើយខាតទាំងទ្រព្យសម្បត្តិទៅទៀតនេះវាអត់សុខប៉ុន្តែបើយើងធ្វើល្អសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តបានសេចក្តីសុខផ្លូវចិត្តបន្ទាប់អំពីយើងធ្វើល្អញ៉ាំងបិតិរបស់យើងឲ្យរីករាយជាមួយនឹងសេចក្តីល្អរបស់យើងបានទទួលបានសេចក្តីសុខតែបើយើងមិនបានរីករាយយើងមិនបានទៅធ្វើអាសេចក្តីល្អហ្នឹងទេវាមិនបានទេសុខមួយគ្រាមួយគ្រានឹងទេវាអត់បានអីយូរវែងចេញពីចិត្តនឹងទេអញ្ចឹងបានឲ្យយើងធ្វើល្អទៅដើម្បីទទួលបានសេចក្តីសុខសំសេចក្តីល្អទទួលបានសុខហើយទោះជានៅក្នុងទីណាក៏ដោយបើធ្វើទៅបាត់តែមនុស្សនៅក្នុងលោកនេះមិនដឹងថាយើងល្អកងគង់តាទេវតាមើលឃើញថាយើងជាមនុស្សល្អនឹងជួយតាមថែរក្សាយើងជានិច្ចជានិរន្តរ៍ទេនេះសេចក្តីល្អហើយមកត្រឡប់មកប្រធានបទយើងវិញថាក៏មានការចងពៀវរាគ្នានឹងគ្នាអីវាវែងឆ្ងាយណាស់នៅក្នុងវត្តដាក់នេះបើយើងនៅតែចងពៀវរាគ្នាទៀតមិនដឹងថានៅក្នុងជាតិណាមួយដើម្បីឲ្យយើងរួចចាកអំពីពៀវរានោះបាននោះទេដូចជាសត្វពស់ហើយនឹងសត្វស្កាដែលឆ្លោះគ្នាយ៉ាងជួបពេលណាឆ្លោះគ្នាពេលហ្នឹងមិនដែលថាឃើញត្រូវគ្នាយ៉ាងម៉េចសត្វស្កាហើយនឹងពស់នេះមិនដឹងថាគុំគួនគ្នាយ៉ាងដូចម្ដេចចងស្រាក់ចាក់ឫសចាក់គល់រាប់ជាតិរាប់កំណើតឲ្យទៅជួបគ្នាគឺខំសបានឹងគ្នាហើយអាសូរតថាចំណៃនឹងដូចគ្នាទៅចំណៃវាអត់ដូចគ្នាទៅទៀតស្ការទៅស៊ីស្រូវស៊ីគល់ឈើស៊ីមែកឈើផ្លែឈើសោះហើយពស់នោះទៅស៊ីសត្វស៊ីដង្កូវស៊ីកង្កែបស៊ីអីស៊ីអារបស់ស៊ីនឹងវាខុសគ្នាសោះហេតុអីបានទៅឆ្លោះគ្នាឃើញគ្នាមិនបាននឹងអត់យល់រឿងសត្វស្ការនិងសត្វពស់យើងគិតទៅ
ស្កាមិនមែនទៅស៊ីសាច់ដូចពស់ទេស្កាក៏មិនមែនទៅស៊ីអង្កែបទៅស៊ីដង្កូវស៊ីសัตว์នេះសัตว์នោះតូចល្អិតនោះទេវាទៅស៊ីស្រូវទៅស៊ីគល់ឈើទៅស៊ីផ្លែឈើទៅតាតែហេតុមិនវាឃើញគ្នាអត់បានឆ្លុះគ្នាបើថាមនុស្សទៅថាមុខរបរដូចគ្នាប្រកួតប្រជែងគ្នាណាហូតដល់ប្រកួតប្រជែងគ្នាហើយវាមានកម្មពៀបៀតបៀនគ្នាទៅវិញទៅមកកាច់កងគ្នាចុះឡើងចុះឡើងតែនេះពស់ហើយនឹងស្កាហើយវាចំណៃវាខុសគ្នាសោះវាទៅជារឿងមិនត្រូវគ្នាទៅវិញនេះសិតតែជាកម្មពៀដែលធ្លាប់មានវិបត្តិជាមួយគ្នាទៅវិញទៅមកយូរវែងណាស់មកហើយបាទយូរវែងណាស់មកហើយបាទប៉ុណ្្នឹងចុះអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូខាងក្រោយខាងក្រោយទៀតខ្ញុំសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា